ដាប់ពីនេះទៅត្រូវលើកយកនៅព្រះធម៌ទេសនាថ្លាថ្លែងសម្ដែងចែកជូនជាទីសន្ដាប់ដល់ញាតិសន្តានឥឡូវសន្តរកថាលោកតាអាចារ្យក៏បញ្ជាក់ទម្លាក់សេចក្តីនៃយ៉ាងច្បាស់ស្រឡះងាយយល់ថាបុណ្យតក្ខិណានុបទានខួបគម្រប់3ឆ្នាំមាន3ឆ្នាំផងមាន7ឆ្នាំផងនឹងដាពឹស្ដាអញ្ចឹងមានន័យថាកូនចៅរស់រៀនមានជីវិតគិតដល់ឪពុកម្ដាយដែលបាក់បែកចែកឋានទៅចោលកូនចៅបាត់ហើយប៉ុន្តែកូនចៅមានធម៌កតញ្ញូក្នុងខ្លួននឹកសំណោះអាឡោះអាឡៃឪពុកម្ដាយផងគោរពតាមទួនាទីអ្នកកាន់សាសនាតពីម៉ែពីឪពីដូនពីតាពីម៉ាពីកងផងជាអ្នកថែរក្សាសាសនាកសាងអំពើកុសលខ្លួនឯងផងក៏បង្កើតកម្មវិធីនេះឡើងញោមហើយជាការប្រពៃណាស់អាត្មាភាពលើកយកដាពឹស្ដាមកសម្ដែងមុនគេសម្ដែងពីកតុយទៅខាងដើមឆាប់ចប់ដាពឹស្ដាមានន័យថានិមន្តលោកមកសូត្រអភិធម្ម7គម្ពីរឲ្យយាយតាស្ដាប់ជាពិសេសឲ្យឪពុកម្ដាយស្ដាប់ដានឹងបល័យថាតារៈគេប្រែថាឆ្លងពឹស្ដានឹងគឺវែងមិនសង្ខេបមានន័យថាលោកសូត្រវែងណាស់សូត្រ7គម្ពីរគឺសូត្រអភិធម្មហើយមិនបានសូត្រអភិធម្មពុទ្ធភាសាទី7ព្រះអង្គចង់សងគុណប្រមេត្តាឡើងទៅសម្ដែងអភិធម្មនឹងឲ្យប្រមេត្តាស្ដាប់បើយកលុយកាក់ប្រាក់មាសបាយទឹកនំចំណីត្រីសាច់ទៅសងហូបឆ្អែតបានប្រមាណថ្ងៃវាមិនសមនឹងគុណបើទៅសម្ដែងធម៌ឲ្យប្រមេត្តាស្ដាប់ឲ្យប្រមេត្តាយល់បានសម្រេចធម៌ជាន់ខ្ពស់បានសុខសบายវែងឆ្ងាយតទៅមុខហើយបើយកប្រសូតយកវិន័យទៅសម្ដែងមិនសមនឹងគុណព្រះអង្គដាក់អភិធម្មជាធម៌ដ៏ល្អិតជាធម៌ដ៏សខំមានប្រយោជន៍ដល់ទេវតាបានសម្រេចយ៉ាងច្រើន80កោតព្រះអង្គប្រមេត្តានៅឯដោះសិតប៉ុន្តែព្រះអង្គសម្ដែងត្រឹមតែតាវតឹងមកពីតាវតឹងកលែងទលាយអាចទេវតាមកបានច្រើនគ្នាម្យ៉ាងទៀតសោតគឺនៅតាវតឹងនេះឯងឆ្ងាយពីដោះសិតធ្វើឲ្យប្រមេត្តាចុះពីដោះសិតមកតម្រាំមកដល់តាវតឹងហ្នឹងគឺច្រើនជំហានច្រើនអង្គញជើងណាស់បើហោះក្នុងគម្ពីរអភិធម្មលោកថាណានាឈានជើងដើរមកស្ដាប់ព្រះអភិធម្មនេះមួយជំហានបានបនមួយអាណន់នោះជិះម៉ូតូវិលកង់ជិះកង់វិលមកជុំបានបនមួយអាណន់នោះអ្នកហោះមកអង្គញជើងបនមួយអាណន់គ្រាន់តែធ្វើដំណើរមកស្ដាប់នឹងមិនទាន់ដល់ផងបានបនមុនទៅហើយអញ្ចឹងបានព្រះអង្គសម្ដែងនៅតាវតឹងឲ្យប្រមេត្តាចុះមកគោរពពធពុទ្ធបរិស័ទទាំងឡាយព្រះពុទ្ធជាម្ចាស់សម្ដែងថាដឹងគុណម៉ែឪជូនបាយទឹកនំចំណីត្រីសាច់សពុតសើអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសអានឹងមិនត្រឹមមិនតាន់ហៅថាសងគុណទេហៅបានត្រឹមតែតបគុណតែប៉ុណ្ណោះឲ្យចោះចង់សងគុណធ្វើម៉េចហើយអាម៉េចបានមិនតាន់សងគុណថាបានជាមិនតាន់សងគុណពីព្រោះគាត់ហូបបានតែមួយពេលពីរពេលហើយអត់ពីនឹងទៅគាត់មិនដឹងបានអីហូបទៀតប៉ុន្តែបើចង់ឲ្យសងគុណធ្វើឲ្យគាត់បានហូបរហូតតែម្ដងឲ្យចោះបានហូបរហូតនឹងធ្វើម៉េចបានប្រពុតថាយោចៈខោភិក្ខវេមេតាបេតរោអសទ្ធិសទ្ធាសម្បទាយៈសមាតបេតិនិវាសេតិបតថាបេតិមនាលភិក្ខុទាំងឡាយមេត្តាបៃតាណាពុំតាន់មានសទ្ធាឲ្យគាត់មានសទ្ធាឡើងពុំតាន់មានសិលឲ្យគាត់កាន់សិលពុំតាន់មានចក្ខៈឲ្យគាត់ចេះចក្ខៈធ្វើបុណ្យពុំតាន់មានបញ្ញាញ៉ាំងគាត់ឲ្យមានបញ្ញាញ៉ាំងម្ដាយឪពុកឲ្យមានសទ្ធាសីលៈចក្ខៈបញ្ញាគឺញ៉ាំងគាត់ឲ្យចេះធ្វើបុណ្យសន្តានគឺគាត់នឹងបានហូបរាល់ជាតិហើយឈ្មោះថាសងគុណពីព្រោះគាត់ចេះធ្វើបុណ្យដាំពូជបុណ្យទុកសម្រាប់ហូបរាល់ជាតិនេះហើយដែលគេហៅថាសងគុណចឹងបានលោកត្រូវសម្ដែងធម៌នឹងឲ្យប្រមេត្តានឹងយល់មានសទ្ធាមានចក្ខៈមានសីលៈមានបញ្ញាឥឡូវងាកមកយើងឯនេះចង់សងគុណម៉ែឪដែរក៏និមន្តប្រសង់មកសូត្រពឹស្ដាឲ្យម៉ែឪស្ដាប់ព្រោះយើងត្រូវសម្ដែងអភិធម្មឲ្យម៉ែឪស្ដាប់ដល់យើងមិនចេះក៏និមន្តលោកមកសូត្រអភិធម្មនឹងឲ្យម៉ែឪស្ដាប់ដើម្បីសងគុណ
ម៉ែឪអើយបើលោកសោតឲ្យស្ដាប់ទៅព្រោះអភិធម្មនឹងស្ដាប់ទៅបានប៉ុនបើលោកសោតឲ្យមាត់ជែកចាច់វាមិនបានប៉ុននេះខ្លាចកើតទៅជាចាបទៀតឯណោះហើយបើលោកសោតស្ដាប់ដោយគោរពបានប៉ុនដូចសัตว์បជាវទាំង500កំពុងតែស្រែកជ្រាវច្រាវបជាវមេគេខាត់ថាណែលោកកំពុងតែសោតធន់នៅឲ្យស្ងៀមស្ដាប់លោកបជាវទាំង500នោះឮលោកសោត2អង្គសោតអភិធម្មកំពុងតែស្ដាប់ប៉ុន្តែមិនដឹងយល់ន័យថាម៉េចទេប៉ុន្តែដឹងថាធម៌គោរពទៅធម៌ហើយគោរពទៅស្លាប់ពីបជាវទៅកើតឋានសួគ៌ទាំងអស់ទាំង500សាសនាពុទ្ធត្រាស់ដឹងឡើងក្នុងលោកបជាវទាំង500ជាទេវបុត្រចុះមកកើតជាមនុស្សទាំងអស់គ្នាបជាវមេគេគឺព្រះសារីបុត្រពេលបានចូលបួសក្នុងកំឡុងពេលព្រះអង្គទៅសម្ដែងធម៌ប្រោសពមេដានេះព្រះអង្គចុះមកយកអរុណនៅផែនដីបណ្ឌបាតនៅផែនដីបង្រៀនធម៌អភិធម្មដល់ព្រះសារីបុត្រក៏បង្រៀនកូនសិស្សទាំង500នោះចេះអភិធម្មនឹងមុនគេឥឡូវនៅពៀនបាត់អស់ហើយលេងញោមណាហេតុនឹងហើយបានថាបជាវតិចតូចជាងមនុស្សផងឥឡូវស្ដាប់ធម៌បាននៅពៀនអស់ហើយលេងអញ្ចឹងទៅអញ្ចឹងបានជាគេនិយមយកព្រះអភិធម្មនេះមកសូត្រតាមរោងបុណ្យដើម្បីឲ្យយើងស្ដាប់បានបុណ្យមួយយ៉ាងធម្មទាននេះអាចឧទ្ទិសជូនដល់មេត្តាបិតាយើងបានផងដែរមួយទៀតនិមន្តប្រសង់សូត្រដាពឹស្ដានិយមឧទ្ទិសកុសលជូនដល់អ្នកស្លាប់ទៅនោះគេនិទានតំណាលពីប្តីប្រពន្ធនឹង2នាក់ប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការជាមួយគ្នាហើយក៏คล้ายទៅជាប្តីប្រពន្ធអូតូម៉ាទិកតែម្ដងប្តីទៅរកចំនួនជួញប្រែទុកប្រពន្ធឲ្យនៅថែផ្ទះពេលត្រឡប់មកវិញជួបគ្នាគេសបាយសាសងផ្ដោះផ្ដងនាំគ្នាទៅងូតទឹកស្រះជះបាច់ទឹកដាក់គ្នាសបាយប្រពន្ធក៏ច្រៀងឆ្លើយឆ្លងជាមួយប្តីនឹកថាមើលប្រពន្ធអញដាក់មាត់ក្បែរទឹកស្រែកអញ្ចឹងទៅដូចហ៊ីងវ៉ៃសលេងដូចហ៊ីងស្រាប់តែមិនយូរប្រមាណខ្យល់កស្លាប់ទៅប្តីនឹងអារម្មណ៍ជាប់ជំពាក់ថាប្រពន្ធនឹងសលេងដូចហ៊ីងក៏កើតទៅជាកូនហ៊ីងនៅមាត់ស្រះនោះនាងជាប្រពន្ធបាត់ប្តីជាទីស្រឡាញ់ពីអោរាយំយែកស្រែកទួញត្អូញធ្ងោបង្ហូរទឹកនេត្រារៀបរាប់ពីការកំសត់កសាងអនុស្សាវរីយ៍ចំណងដៃនៃសេចក្តីស្នេហាមិនគួរណាបែកព្រាត់ប្រាសនិរាសទាំងវ័យក្មេងដូច្នេះសោះសោកស្ដាយខ្លាំងពេកក៏ទៅសួរដល់ព្រះអរិយបុគ្គលទាំងឡាយថាលោកហើយប្តីរបស់ខ្ញុំនឹងតើស្លាប់ទៅកើតឯណាហើយនឹកប្តីណាស់ព្រះអរិយបុគ្គលមានព្រះសារីបុត្រជាដើមលោកទ្រង់ញៀនដឹងថានាងប្តីរបស់នាងស្លាប់ទៅកើតជាហ៊ីងព្រោះអារម្មណ៍គ្នាជាប់ជំពាក់ថាសម្លេងនាងច្រៀងដូចហ៊ីងឥឡូវទៅកើតជាហ៊ីងហើយប៉ុន្តែគ្នាកើតមិនយូរទេអារម្មណ៍ជាប់ជំពាក់ទៅមួយរយៈទេបើនាងពិតជាស្រឡាញ់ប្តីមែននាងធ្វើបុណ្យឧទ្ទិសឲ្យប្តីទៅបានហើយនាងប្រហែលជាមិនជឿទេតោះយើងទៅមើលផ្ទាល់នាំនាងទៅដល់មាត់ស្រះហ៊ីងនោះវាស្គាល់ច្បាស់ថាជើងប្រពន្ធវាលោតតោងខ្នងជើងប្រពន្ធវាផ្លែតនាងអាឡោះអាឡៃយកដៃងអែលខ្នងហ៊ីងសំណោះយំបង្ហូរទឹកភ្នែកហូរជ្រែកអោរាធ្លាក់ទម្លាក់ចុះលោកព្រះអរិយបុគ្គលលួងថានាងហើយបើនាងពិតជាស្រឡាញ់ប្តីមែនធ្វើបុណ្យទៅហ៊ីងនេះគ្នាកើតមិនយូរទេគ្រាន់តែជាប់ជំពាក់ទេគ្នានឹងស្លាប់ពីហ៊ីងនេះនៅក្នុងពេលឆាប់នាងធ្វើបុណ្យឧទ្ទិសឲ្យប្តីទៅប្តីនឹងបានទទួលបុណ្យនោះនឹងកើតជាមនុស្សឬទេពតានាងត្រឡប់មកវិញមិនដឹងគិតយ៉ាងណាចង់ឲ្យបានបុណ្យក៏បែកគំនិតថាអញធ្វើបុណ្យមុនលោកសូត្រពឹសស្ដាម7មេទិញសម្ភារៈដែលគេហៅថាបាយបិណ្ឌបាយបាត់ត្បូររៀបដណ្ដាប់ហើយក៏និមន្តប្រសង់មកសូត្រពឹសស្ដា7មេនឹងហើយក៏ប្រគេនតេយ្យទានដល់ព្រះភិក្ខុសង្ឃហើយឧទ្ទិសទៅឲ្យប្តីយាយតាក៏បានចូលរួមស្ដាប់ធម៌ទេសនាក្នុងបុណ្យរបស់នាងឧទ្ទិសទៅឲ្យប្តីនោះក្រោយពីស្លាប់ពីហ៊ីងទៅទទួលយកផលបុណ្យនេះទៅកើតជាទេវបុត្រយ៉ាងស្អាតសង្ហានៅឯឋានសួគ៌នាងនៅជាមនុស្សរសាសិល5ចាំសិល8ធ្វើបុណ្យហូរហែដល់ល្អអាយុស្លាប់ពីនេះទៅគឺទៅកើតជាទេវធីតាជួបគ្នាជាប្តីប្រពន្ធនៅឯស្រុកឋានសួគ៌ឯនោះមួយជីវិតជាមួយគ្នាឯនងបដ ாய் ទៅណាញោមបានជាយើងនិយមថាបើប្តីស្លាប់ប្រពន្ធស្លាប់ទៅក៏នាំគ្នាធ្វើបុណ្យដាពឹសស្ដានឹងទៅដើម្បីទៅជួបគ្នានៅឯនងទៀតណែចាក៏វាមានរឿងប្រវត្តិនឹងមួយដែរឥឡូវចូលមកដល់តក្កិណានុបទានវិញព
ពាក្យថាតេខេណានុបទានគេថាតាមមទិសតាមហុចតាមថ្វាយតាមជូនតេខេណាតិបណៈប្រៈលោកកាំងជឿថាមានលោកដតីមានកំណើតដតីសត្តហត្វាទាតាបទានណੰវុជរេទានដែលគេពោលថាមានកំណើតដតីលោកដតីដែលស្លាប់ទៅត្រូវកើតទៀតមិនទាន់សម្រេចផលដល់និព្វាននៅឡើយទេគេក៏ធ្វើបុណ្យនឹងបញ្ជូនទៅឲ្យអ្នកស្លាប់ទៅនោះកំណើតដែលមនុស្សស្លាប់ទៅត្រូវកើតមាន31កន្លែងរាល់ថ្ងៃហ្នឹងគឺក្នុងឋានព្រំអត់រូបនឹង4ជាន់ព្រំមានរូបនឹង16ជាន់ហើយឋានកាមសុគតិជាទេវតានឹងមាន7ជាន់ឋានមនុស្សយើង1ជាន់ហើយពួកនរកប្រែតនឹង4នរកប្រែតដេរឆានអសូរកាយសរុបទៅមាន31កន្លែងដែលត្រូវកើតអ្នកដែលមិនកើតទៀតមានតែព្រះអរិយបុគ្គលព្រះអរហន្តទេលោកអត់កើតទៀតទេព្រោះលោកអស់ពូជឲ្យនាំឲ្យកើតប៉ុន្តែមនុស្សយើងត្រូវតែកើតទៀតព្រោះយើងជាប់ជាពាក់ច្រើនណាស់ដូចអ្នកខ្លះជាពាក់លុយគេអត់សងអញ្ចឹងទៅស្លាប់ទៅនៅនឹងត្រូវតែកើតទៀតដើម្បីមកសងលុយគេអ្នកខ្លះជេរគេស្ដីថាឲ្យគេក៏ត្រូវតែកើតទៀតដើម្បីឲ្យគេជេរវិញអ្នកខ្លះធ្លាប់មើលងាយគេអញ្ចឹងទៅស្លាប់ទៅត្រូវតែកើតមកតកូលថោកទៀតដើម្បីឲ្យគេមើលងាយវិញអ្នកខ្លះធ្វើបុណ្យល្អប្រាថ្នាឲ្យកើតជាអុកញ៉ាជាកើតជាលោកជំទាវនៅនោះក៏ត្រូវតែកើតមកវិញដែរដើម្បីឲ្យកើតជាលោកជំទាវអ្នកខ្លះប្រគេនស្បង់ស្បៃត្រៃជាពរប្រាថ្នាចង់ឲ្យរូបស្អាតនឹងក៏ត្រូវតែកើតមកវិញឲ្យរូបស្អាតដូចនាងឧមាតន្តីអីហ្នឹងណាអ្នកខ្លះចង់បានជាសេដ្ឋីចង់បានជាមន្ត្រីចង់បានជាអ្នកប្រាជ្ញក៏ត្រូវតែកើតទៀតដែរដើម្បីកើតជាអ្នកប្រាជ្ញកើតជាសេដ្ឋីមនុស្សដែលនៅជាប់ការប្រាថ្នាត្រូវតែកើតទៀតអវិជ្ជាតណ្ហាឧបាទានកម្មជាបច្ច័យនាំមកយើងកើតរីឯព្រះអរិយបុគ្គលមានពុទ្ធជាដើមលោកអស់ប្រាថ្នាអស់គ្រឿងជាប់ជំពាក់លោកសគត់ទៅសូនបាត់និព្វានទៅតែម្ដងគឺលែងកើតទៀតឯយើងនៅកើតទៀតប៉ុន្តែកើតនៅកន្លែងណាអ្នកណាមានបុណ្យខ្លាំងក៏ទៅកើតឋានព្រំឋានសួគ៌អ្នកណាមានបាបខ្លាំងក៏ទៅកើតនរកប្រែតអ្នកណាល្មមកើតជាមនុស្សឬក៏កើតក្នុងកំណើតក្បែរយើងបដោះអាសន្នដូច្នេះហើយគេជឿថាមានកំណើតដតីអញ្ចឹងបានគេធ្វើបុណ្យឲ្យបញ្ជូនទៅអានឹងគេហៅថាតេខេណានុបទានមួយទៀតអ្នកធ្វើអំពើល្អបានល្អអ្នកធ្វើអំពើអាក្រក់បានអាក្រក់អ្នកណាលុបភ្លើងនៅនឹងអ្នកក្តៅដូច្នេះគេថាតេខេណានុបទានគឺទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មកម្មៈបលាំងសត្តហត្ថវាទាតាបទានណੰជាតេខេណាទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មឥឡូវយើងជឿហើយថាយើងធ្វើល្អបានល្អអ្នកធ្វើអាក្រក់បានអាក្រក់មួយទៀតលោកថាតេខន្តិវត្ថន្តិអេតាយយថាសម្បត្តិហេវាសមិច្ឆន្ទាទានដែលគេធ្វើប្រាថ្នាមានគោលបំណងចង់ឲ្យសម្រេចរឿងរ៉ាវអីមួយដូចក្នុងទីនេះគេធ្វើមានគោលបំណងចង់ឲ្យបានទៅដល់ឪពុកម្ដាយគេមានន័យថាគេផ្ញើទៅឲ្យឪពុកម្ដាយគេបានជាយើងប្រែតេខេណានុបទាននេះឲ្យងាយស្ដាប់តែម្ដងមកតេខេណានុបទានគឺកម្មវិធីផ្ញើសហុយពីអ្នកនៅរស់ទៅឲ្យអ្នកស្លាប់ស្អីទៅសហុយនោះបនស្អីទៅបននោះបាយទឹកនំចំណីធរអាដែលយើងសូត្រនមស្ការសមាទានសិលយើងប្រគេនតេយ្យទានទាំងអស់វាកើតជាបនបញ្ជូនបននឹងទៅបននឹងជាសម្បត្តិទឹកទៅដល់អ្នកស្លាប់នឹងគាត់បានទទួលផលបននឹងគាត់អាចសម្រេចជាអ្វីដែលគាត់ប្រាថ្នាចង់បានសម្រេចនេះគេហៅថាតេខេណានុបទានចុះបើយើងមើលមិនឃើញគាត់បរិភោគផងតើគួរធ្វើឬអត់ទួនាទីរបស់កូនត្រូវតែធ្វើទោះមិនឃើញក៏ត្រូវធ្វើទោះបីគាត់កើតហើយចាប់កំណើតជាមនុស្សហើយក៏នៅតែធ្វើទោះបីគាត់កើតជាទេវតាហើយក៏នៅតែធ្វើព្រោះជាទួនាទីនឹងមានប្រមាណ5សម្រាប់កូនស្អីខ្លះបើមិនដឹងទួនាទីទេប្រយ័ត្នគេជេរថាម៉េចគេជេរថាមិនដឹងទិសមិនដឹងតំបន់ដឹងតើមើល Google ឆែកមើលដឹងទិសតើអានឹងសម័យឥឡូវចឹងហើយចាស់ពីដើមអ្នកមិនដឹងទិសមិនដឹងតំបន់ចាស់គាត់ជេរក្មេងគាត់ថាមិនដឹងទិសមិនដឹងតំបន់ក្មេងពីដើមឈឺណាស់ពាក្យហ្នឹងឮថាមិនដឹងទិសមិនដឹងតំបន់ឈឺណាស់ប៉ុន្តែក្មេងឥឡូវជេរទៅវាសោចវាថាចាំតែមិនដឹងទៅបើ Google មើលឃើញទិសដែលគេបកែណាញោមបើទូរស័ព្ទចុះចាស់ពីដើមគេជេរមិនដឹងទិសមិនដឹងតំបន់ហ្នឹងមានន័យថាម៉េចចាស់ពីដើមខុសពីចាស់ឥឡូវចាស់ពីដើមស្លាប់អស់ហើយចាស់ឥឡូវនៅរស់ក្មេងពីដើមខុសពីក្មេងឥឡូវដែរក្មេងពីដើមចាស់អស់ហើយក្មេងឥឡូវនៅក្មេងដដែលមានរឿងរ៉ាវចេះ
ព្រះអង្គសម្ដែងនៅក្នុងសេចក្ដីលេខសូត្រប្ររពអំពីបរោះម្នាក់ដែលអត់ដែលធ្វើបុណ្យឲ្យខ្មោចម៉ែខ្មោចឪសោះព្រលឹមឡើងទៅថ្វាយអង្គមពីលិចពីកើតពីជើងពីត្បូងផ្ដើបដងចំតាត់ចំតងម្នាក់ឯងប្រពុតយើងមកដល់ពេលព្រឹកព្រៀងស្វាងព្រះសូរិយាព្រះអង្គសួរថាមនាលមាននុកធ្វើអីមានមុខមានសក់ទៅទឹកជោកអញ្ចឹងឯនោះឆ្លើយថារាប់អានពីឪពុកធ្វើតាមពីឪពុកផ្ដាំថាកូនអើយអត់ពីឪពុកទៅកូនឯងថ្វាយអង្គមទិសទាំង6ណាឥឡូវឪពុកស្លាប់បាត់ហើយមកថ្វាយអង្គមទិសទាំង6ហ្នឹងអូអញ្ចឹងទេប្រពុតថាមិនមែនអញ្ចឹងទេមាននុកឪពុកអ្នកឯងស្លាប់ទៅហើយប៉ុន្តែគាត់ផ្ដាំឲ្យអ្នកឯងកុំឲ្យប្រព្រឹត្តអបាយមុខទាំង6តើកុំឲ្យអ្នកឯងទៅប្រព្រឹត្តលបែងស្រីស្រាពាលាភ្នាល់គ្នាដើរលេងហួសពេលវេលានិងខ្សែគប់បាបប្រមិតព្រមទាំងកុំឲ្យខ្ជិលច្រអូសបើកូនកាន់បាន6យ៉ាងហ្នឹងទ្រព្យសម្បត្តិគេអកដែលឪពុកចែកឲ្យអត់បាត់ទេអ្នកឯងរីកចម្រើនដោយឪពុកអត់ស្លាប់នៅរស់ជាមួយកូនប៉ុន្តែបើអ្នកឯងមិនប្រព្រឹត្តទេអ្នកឯងប្រព្រឹត្តខុសក្នុងអបាយមុខទាំង6យ៉ាងនេះទ្រព្យសម្បត្តិគេអកដែលឪពុកម្ដាយចែកឲ្យបាត់បង់ហិនហោចអស់ដោយឪពុកម្ដាយឆ្ងាយពីខ្លួនទៅហើយព្រះអង្គសម្ដែងថាទោសការប្រព្រឹត្តអបាយមុខទាំង6នឹងមានច្រើនព្រះអង្គសម្ដែង6ឲ្យស្ដាប់អាត្មាគ្រាន់តែឧទាហរណ៍ដើរលេងហួសពេលវេលាជន់ដានជើងចោលចូលក្រុមបពពួកគេចាប់ច្រឡំបកកទំនាស់បកកចំនួនពេលយប់បកកគ្រោះថ្នាក់ដល់ខ្លួននៅពេលយប់ដេកមិនគ្រប់សុខភាពមិនល្អកើតជំងឺទៅជន់ជំងឺជន់រោគចូលផ្ទះជន់ពេខ្មោចទៀតហើយអត់បាននៅថែរក្សាទ្រព្យសម្បត្តិនឹងហិនហោចកើតរឿងកើតរាវក្នុងក្រុមគ្រួសារដោយសារដើរលេងហួសពេលវេលាបង្កបញ្ហាច្រើនសែបគប់បាបប្រមិតនិងខ្ជិលច្រអូសសំបីតែជីស្លឹកគ្រៃក៏មិនចេះដាំចាំតែទិញគេស្រាប់សុខភាពក៏លែងល្អអស់លុយទិញគេហើយរបស់គេដាក់ជីគីមីខ្លាំងពុលឆាប់ស្លាប់អាយុខ្លីទៀតអស់លុយអស់កាក់ទៀតព្រះអង្គសម្ដែងឲ្យស្ដាប់ពឹសស្ដាចប់សពគ្រប់ព្រះអង្គថាមនាលមាននុកទិសទាំង6ហ្នឹងគេរាប់អញ្ចេះមានន័យថាអត់ពីឪពុកទៅឲ្យកូននឹងសង្គ្រោះដល់មនុស្ស6ក្រុមជុំវិញខ្លួនមានន័យថាអញ្ចេះភៈតោនេសង្ឃបរិសាមិម៉ែឪធ្លាប់ចិញ្ចឹមយើងដល់គាត់ចាស់យើងចិញ្ចឹមគាត់ផងកិច្ចចាំងនេសង្ឃបរិសាមិបើម៉ែឪមានកិច្ចបុណ្យទានលបុលអីយើងសម្រាប់ផ្អាកការងារយើងមកជួយកិច្ចការគាត់គាត់លវាងសង្ឃតបេសាមិពូជពងវងតកូលគាត់ធ្លាប់គោរពបប្រតិបត្តិឲ្យមិនធ្វើតាមគាត់ផងទី4ទាយាជាងបដិបជាមិគេអកទ្រព្យសម្បត្តិដែលគាត់ចែកឲ្យកុំចេះទៅលក់ខ្ទេចលក់ខ្ទីថែរក្សាអនុសាវរីយ៍របស់គាត់ផងនេះបើម៉ែឪនៅរស់បើម៉ែឪស្លាប់ទៅតាក់ខេណាំងអនុបតិសាមិឲ្យកូនធ្វើតាក់ខេណាំងអនុបតិនទិសទៅឲ្យនេះបានគេហៅថាថ្វាយអង្គមទិសហើយឯងតាំងពីម៉ែឪស្លាប់ទៅអត់ដែលធ្វើបន់ឲ្យសោះមកថ្វាយអង្គមមែនតែនខ្មោចឪពុកខ្មោចម្ដាយអត់អដែលបានព្រះអង្គបញ្ជាក់ប្រាប់ថានឹងហើយអ្នកមិនដឹងទិសមិនដឹងតំបន់ណាញោមណាអញ្ចឹងតើយើងធ្វើបន់នេះយើងដឹងទិសហើយទិសខាងកើតជាទិសម៉ែឪណាញោមងាយចំណាំញោមចាំទុកតែមកទៅខាងកើតនឹងម៉ែឪមេដាបៃតាខាងត្បូងគ្រូអាចារ្យខាងលិចបុត្រភរិយាខាងជើងមិត្តសម្លាញ់ខាងលើសមណៈព្រាមខាងក្រោមទេសកម្មកហើយបើគេជេរថាមិនដឹងទិសមកពីយើងវាមិនដឹងទិសអញ្ចឹងឥឡូវយើងដឹងណាហើយដល់តែដឹងត្រូវធ្វើបន់ជាទូនាទីរបស់ខ្លួនកូនត្រូវធ្វើជូនមេដាបៃតាចុះមានគំរូរឿងរ៉ាវយ៉ាងណាសម័យដើមខ្មែរយើងក៏មានការរាប់អានព្រលឹងដូនតាដែរមានសំណែនសែនព្រានពួកអឺរ៉ុបក៏មានពួកចិនក៏មានអាស៊ីក៏មានកម្ពុជាក៏មានសំណែនសែនព្រានគេដាក់ពិធីណាដើម្បីឲ្យម៉ែឪយកបានរហូតដល់អាពាកមានហៅថាប្រឡងសពថ្ងៃហ្នឹងមកពីពាក្យថាប្លង់តាប្លង់ហ្នឹងយកទៅដាក់ឲ្យខ្មោចម៉ែឪយកទៅប្រើបើសពគេចោលក្នុងព្រៃគេយកទៅដាក់ក្នុងព្រៃឲ្យខ្មោចប្រើហើយបើសពគេកប់ដីគេយកទៅជីកប់ទៅជាមួយបានជាឥឡូវនេះការកាយរុករៀនភ្នោបុរាណបានកម្មបានឡតយកមកលក់ប្រងព្រាតហ្នឹងតលតែរត់គេបិទហាមលែងឲ្យកាយហ្នឹងមកពីមានប្រឡងគេរកឃើញរបស់មានតាំងពីប្រដាប់បុកស្លាប្រដាប់ឆាកស្លាមានកបិតបន្ទោះមានឈើច្រត់រហូតដល់ខ្សែកអញ្ជៀនត្រាអញ្ជៀនត្រីអីសពបែបយ៉ាងគ្រាប់កម្មគ្រាប់អីមានអាត្បូងអាហ្គេតគេរកឃើញនៅទន្លេអាហ្គេត1500ឆ្នាំមុនគ្រិស្តសករាជមេតបយកមកដាក់តាមខ្លួនត្បូងឃុំការពារព្រលឹង
ដើម្បីឲ្យតិចឲ្យស្ងប់ស្ងាត់គេយកមកធ្វើជាឡតដាក់ជាមួយខ្មោចដើម្បីឲ្យឃុំព្រលឹងគាត់កុំឲ្យគាត់ទៅកើតកន្លែងអាក្រក់ឲ្យនាំព្រលឹងទៅកើតកន្លែងល្អបានយកមកលក់រាល់ថ្ងៃឲ្យឡតហ្នឹងអាហ្នឹងត្បូងអាហ្គែតគេរកឃើញរបស់ទាំងហ្នឹងគេសង្ស័យគេសន្និដ្ឋានថាអាចឈើច្រត់អាកបិតបន្ទុះអាខ្សៀនេះរបស់តាហ្មងហើយអាប្រដាប់បុកស្លាប្រដាប់អីនេះតំណងរបស់យាយគេរកឃើញអញ្ចឹងប៉ុន្តែឥឡូវគេបិទដូច្នេះជំនឿពីដើមមកខ្លះកប់ទៅជាមួយខ្លះយកទៅដាក់ថ្វាយជាមួយមានអ្នកខ្លះយកសពទៅបូជាទីប្រឆាគឺយកគ្រឿងប្រឡងទៅប្លង់ទីប្រឆាឲ្យអុជធូបឲ្យលោកទៅឆាកទៀតនោះលោកតាទៅឆាកញយអាត្មាក៏ធ្លាប់តន់ខ្លះដែរនៅស្រុកខ្លះដល់ពេលអត់មានប្រឡងមែនតែនលោកចោលទៅដាក់ម្ដងអុជទៀនអុជធូបមកពង្រាយទៅកេះគោះទ្វារលោកតាមានប្រឡងលោកតាឃើញតែគេអុជធូបខំទៅដាក់ជាពោស្បងសងក្តីកាន់ជួយច្រត់មួយដាក់ណែកសៀវទឹកទៅថាដើរចង្ក្រមភាវនាទៅដល់ពី3ជុំទីប្រឆារោប្រឡងមិនឃើញត្រឡប់មកដល់កត់លោកចៅលីហឹបលោកតាទៅបាត់អស់តែស្គាល់លេងក៏មានដែរដូច្នេះប្រឡងមកពីគ្រឿងប្លង់ក៏ចង់រៀបចំឲ្យម៉ែឪដូនតាសំណែនសែនព្រានមានជាធម្មតាប៉ុន្តែក្រោយពីពុទ្ធត្រាស់ដឹងឡើងមកព្រះអង្គសម្លឹងឃើញកំណើតសត្វទាំងអស់ដែលអាត្មាថានៅក្នុងភូមិ31ភូមិមិញហ្នឹងលើកពីអបាយភូមិ4យកមកសម្ដែងគេហៅថាពេតបុគ្គលពេតវត្ថុមិនតន់អាក្រក់ទេគឺអ្នកដែលស្លាប់ទៅចាប់កំណើតថ្មីហ្នឹងអ្នកខ្លះបែងចែកទៀតមានប្រភេទពេតបុគ្គលនឹងច្រើនណាស់ជាអសុរកាយក៏មានជាយើងហៅថាប្រែតនឹងក៏មានអ្នកខ្លះទៀតនឹងឯងបានទទួលចំណីសែនព្រានអាចយកបានប៉ុន្តែកំណើតខ្លះមិនអាចយកបានទេអ្នកដែលមិនអាចយកបាននោះប្រពុតរកឃើញផ្លូវដើម្បីធ្វើដល់នៅនឹងតតែធ្វើតេខេណានុពទានតាមរយៈប្រសងបានចឹងហើយបានមានរឿងចិនមួយដែលចាប់ផ្ដើមបំផលមុនគេធ្វើឲ្យមនុស្សភ្ញាក់រលឹកថៅកែម្នាក់គាត់ស្លាប់បញ្យលសពប្រាប់កូនហើយជួយឪពុកផងតាំងពីស្លាប់មកមិនដែលស្គាល់រសជាតិចំណីអាហារទេកូនភ្ញាក់ដឹងខ្លួនឡើងថាអញបានធ្វើថៅកែជាអ្នកមានដោយសារតែចង្ហាន់ដោយសារតែបាយទឹករបស់ឪពុកទ្រព្យសម្បត្តិគេអកមាសពេជ្រឪពុកទុកឲ្យច្រើនណាស់ឥឡូវបើឪពុកអញអត់បាយមិនកើតទេអញធ្វើអ្នកមានរងឯហ្នឹងគេសល់ពីឪតាដាំបាយយកទៅរៀបជំវិញភ្នៅពុកអើយពុកឯងហូបឲ្យឆ្អែតពុកឯងពិសាឲ្យឆ្អែតខ្មោចឪពុកនោះស្លាប់ទៅកើតជាបរៈតតោបជីវិតប្រែតដែលយើងហៅថាកំណើតមួយប្រភេទនេះបើគេមិនឧទ្ទិសមិនអាចយកបានទេគាត់យកអត់បានលុបដៃយកមិនបានអីយកមិនបានពិបាកចិត្តពេកមកបញ្យល់សពសំទៀតកូនអើយជួយឪពុកផងឪពុកឃ្លានណាស់តាំងពីស្លាប់មកមិនដែលស្គាល់រសជាតិចំណីអាហារទៅជួយឪពុកផងកូនដាំយកទៅដាក់ទៀតរាល់ថ្ងៃទីបំផុតជុំវិញភ្នោសុទ្ធតបាយនិងសឡឡើងផ្អូមពេញហ្នឹងនៅតែយកមិនបានមកបញ្យល់សពថាឪពុកឃ្លានជួយឪពុកផងកូនភ្ញាក់ឡើងនឹកថាឲ្យកូនធ្វើម៉េចបើកូនយកទៅដាក់ឲ្យហូបហើយពុកមិនហូបទៅចេះតែមកស្រែកអញ្ចឹងឲ្យកូនធ្វើម៉េចឥឡូវកូនដាក់ពេញភ្នៅប្អូនមកហើយមិនក៏ពុកមិនហូបទៅថ្ងៃនេះបានបាយមួយចានទេមិនបានទៅខ្លួនឯងទេអាបាវយកបាយទៅឲ្យឪយើងបន្តិចអ្នកបំរើកាន់បាយបន្តិចយកទៅដើរដល់កដាលផ្លូវមេឃភ្លៀងមកកឹកផ្លូវក៏ទៅទឹកផ្លូវក៏នៅឆ្ងាយបាយក៏តិចទឹកលិចអស់ភ្លៀងមិនព្រមរាំងនៅទល់ថ្ងៃត្រង់អ្នកបំរើគេក៏អង្គុយគិតថាអញគេឲ្យយកបាយទៅឲ្យឪគេឥឡូវមកអង្គុយជ្រកភ្លៀងទល់ថ្ងៃត្រង់ហើយភ្លៀងមិនព្រមរាំងសោះអត់បានធ្វើការងារផ្ទះស្រួលធ្វើកែខឹងទៀតងាកមើលមកមានលោកមួយអង្គទៅបិណ្ឌបាតលោកនេះក៏ទៅណាមរួចដែរមិនភ្លៀងទល់ថ្ងៃត្រង់អត់ចង្ហាន់ណាលោកហ្នឹងមើលទៅបាយក៏តិចផ្លូវក៏ឆ្ងាយទឹកលិចអស់ហើយដាក់ចង្ហាន់លោកបង្ហើយឥឡូវប្រញាប់ទៅផ្ទះវិញផងងាកមើលឆ្វេងស្ដាំដូចគេមិនឃើញទេដាក់ចង្ហាន់លោកឬគេថាដាក់ចង្ហាន់លោកចឹងបានដល់អ្នកស្លាប់អើយកងហ៎ដាក់ចង្ហាន់លោកហ៎ដាក់ពឹបដាក់ហើយទៅកងអើយកងខ្ញុំទៅមិនដល់ភ្នៅទេកងឯងមកទទួលយកផងខ្ញុំដាក់ចង្ហាន់លោកហើយថាប៉ុណ្ណឹងទៅស្មើនឹងពីឧទ្ទិសក៏ត្រឡប់ទៅវិញត្រឡប់ទៅដល់ផ្ទះធ្វើការងារធម្មតាយប់នឹងដេកមិនតន់នឹងភ្លឺផងគេមកហៅអាបាវលោកថៅកែឲ្យទៅជួបឯនេះកំពុងតែដេកខ្ចប់ខ្លួននឹងកណាត់យ៉ាងស្រួលវែកអាកញ្ចប់កណាត់នឹងចេញខ្លួនមកលោកថៅកែហៅអញទៅព្រឹកមានការអីចេះអូម្សិលមិញគេឲ្យយកបាយទៅឲ្យឪគេហើយឯងអាឡ័យយកទៅដាក់លោកតិចណាលោកមើលឃើញមកទូពិតដល់ចវាយមុខទៅស្ដីឲ្យដេញអញលែងបានធ្វើការងារហើយមើលទៅយ៉ាងភ័យណាស់ដឹងរឿងអីទេ
ចូលទៅអាញីញ័រសុំជម្រាបប្រសាសន៍លោកនាយហើយខ្ញុំមានការអីទៀតមើលអាបាវយើងសួរម្សិលមិញយកបាយយើងទៅធ្វើម៉េចខ្លះបុកពោះភឹបអញថារឿងបាយមែនណានាឲ្យបានដឹងរឿងអញ្ចឹងហើយមិននៅឲ្យស្ងៀមមកប្រាប់ដល់ចវាយមុខចវាយដេញអញចាញ់ហ្មងលើកដៃសាពះញ័រឲ្យទៅត្រើកលោកនាយឲ្យអភ័យទោសឲ្យខ្ញុំផងខ្ញុំមិនមានចេតនាចង់ប្រឆាំងពាក្យលោកនាយទេអនុគ្រោះខ្ញុំម្ដងខ្ញុំឃើញថ្ងៃវាត្រង់ហើយផ្លូវនៅឆ្ងាយបាយតិចទឹកលិចអស់ហើយខ្ញុំបញ្ញាប់មកធ្វើការងារផ្ទះខ្ញុំដាក់ចង្ហាន់លោកទៅខ្ញុំថាកងអើយមកទទួលផងខ្ញុំដាក់ចង្ហាន់លោកម្ដងហើយសុំកងទទួលផងខ្ញុំទៅមកដល់ភ្នៅទេសុំលោកនាយអនុគ្រោះឲ្យខ្ញុំម្ដងមកអាឡ័យទៅសាពះអង្វរទៅកែសោចអាបាយឯងដឹងដែររាល់ថ្ងៃណាមកបញ្យលសពប្រាប់យើងថាឪពុកឃ្លានណាស់មិនដែលស្គាល់រសជាតិចំណីអាហារទេប៉ុន្តែយប់មិញឯងអើយមកបញ្យលសពប្រាប់ថាកូនហើយឪពុកបានទទួលហើយឪពុកឆ្អែតហើយឪពុកស្កប់ស្កល់ហើយឪពុកអរគុណកូនហើយឪពុកសុំជូនពរឲ្យកូនរស់ស៊ីមានបានសុខសាន្តសប្បាយតទៅបានយើងមិនឆ្ងល់នេះកាលមុនយើងយកទៅទាំងឆ្នាំគាត់អត់បានទទួលហើយឯងយកទៅតែមួយចានសុំមិនគាត់បានទទួលអូឯងយកទៅដាក់តាមប្រសងអញ្ចឹងណាដោយសារតែមានរឿងនឹងហើយបានមនុស្សយើងកើតប្រវត្តិមួយទៀតគឺធ្វើបុណ្យតក្ខិណានុបទានតាមរយៈប្រសងឬអ្នកមានសិលអូអញ្ចឹងតើបានជាចូលឆ្នាំចិនក៏ប្រសងរវល់ចូលឆ្នាំខ្មែរក៏ប្រសងរវល់អាសំណែនសែនព្រានសែនចុះអត់ហាមទេធ្លាប់កាន់ប្រពៃណីបែបណាថែរក្សាចុះប៉ុន្តែគេបន្ថែមពិធីមួយទៀតក្រៅពីសំណែនសែនព្រានហើយបាំងស្គលតាមរយៈប្រសងមួយជាន់ទៀតឲ្យវាចេញគ្រប់ផ្លូវបើម៉ែបើឪទទួលផ្លូវណាបានទទួលចុះអញ្ចឹងតើបានជាក្រៅពីសំណែនសែនព្រានយើងធ្វើតក្ខិណានុបទានមួយទៀតដូចពេលនឹងអញ្ចឹងនេះបានគេហៅថាការប្រែប្រួលនៃបុណ្យតក្ខិណានុបទានដែលពុទ្ធរកឃើញតាមរយៈប្រសងកោលយៈអាមាត្យមកពីច្បាំងតាមផ្លូវជិះលើសំពៅមកស្រាប់តែមានមនុស្សអោតកមកថ្លល់ពីក្នុងទឹកខ្មែរយើងហៅអរិយទឹកងើបមកសំបាយដើរលុយទឹកមកទទួលពាក់សុទ្ធតែផ្កាតបែកព្រៃពីលើក្បាលដើរលើទឹកមកសំបាយហូបហុចបាយឲ្យទៅយំបានពីសមោលនឹងជាស្អីច្បាស់លាស់ទេនេះសុំខោអាវស្លៀកអត់មានអីស្លៀកហុចខោអាវទៅយកអត់បានមនុស្សចម្លែកនោះស្រែកប្រាប់ថាអ្នកបើពិតជាសង្គ្រោះដល់ខ្ញុំអ្នកយករបស់នេះទៅជូនអ្នកមានសិលហើយឧទ្ទិសមកខ្ញុំនឹងទទួលបានបើអ្នកឲ្យមកខ្ញុំកំណត់ខ្ញុំមិនអាចយកបានទេហើយជាអ្នកមានសិលនៅឯណាបើជីលើសពៅចឹងនេះមានលោកមានប្រសងឯណារមមើលទៅឲ្យតណាមានសិលបានណារចុះរឡើងមានតាម្នាក់កាន់សិល5នៅលើហ្នឹងគេក៏ជូនទៅតាហ្នឹងហើយឧទ្ទិសកុសលទៅឲ្យបានដល់គ្នាផងតាហ្នឹងក៏គាត់សូត្រធម៌បាំងស្គលតាមបែបគាត់ប្រាប់តែកលេចមកមើលឯនេះដូរពណ៌បាត់មានសម្លៀកបំពាក់ទឹកនឹងខ្លួនបានចំណីអាហារឯនោះថាអ្នកឯងធ្វើត្រូវហើយខ្ញុំសូមអរគុណនេះហើយជាកំណើតរបស់ខ្ញុំកើតជាប្រែតខ្ញុំពីមុនមកជាព្រានប្រមាញ់ខ្ញុំស្លាប់មកកើតជាប្រែតយូរហើយខ្ញុំអត់ចំណីអាហារខ្ញុំមិនបានទៅកើតជាមនុស្សទេវតាឥឡូវខ្ញុំបានរួចពីកំណើតប្រែតមកកើតជាទេវតាដោយសារបុណ្យអ្នកឯងធ្វើអំបញ្ញមិញនេះខ្ញុំអរគុណហើយកោលយអាមាត្យនោះគឺជាអាមាត្យរបស់ប្របាទពំពិសាជាស្ដេចសោរាជនៅនគររាជក្រឹសព្រះអង្គត្រាស់ដឹងភ្លាមនោះពំពិសាក៏មានហេតុចម្លែកកើតឡើងឮស្នូសំឡេងស្រែកតហឹងជុំវិញវាំងសំឡេងនេះចម្លែកណាស់ទៅសួរព្រះសិនព្រះអង្គសំឡេងអីគេស្រែកយំជុំវិញវាំងពពុទ្ធថាមហារាជញាតិរបស់ព្រះអង្គកើតជាប្រែតយូរហើយគ្នាឡើងមកសុំចំណីអាហារព្រោះគ្នាចង់បានមកកើតជាមនុស្សមកកើតជាទេវតាឡើងសុំ4ពពុទ្ធមកហើយ3ពពុទ្ធមកហើយប៉ុន្តែគ្នាមិនទាន់មានលទ្ធភាពសោះប៉ុន្តែសាសនានេះគ្នានឹងរួចពីប្រែតនេះទៅកើតជាមនុស្សទៅកើតជាទេវតាពីជាតិមុនហ្នឹងណាគេប្រើគាត់ឲ្យរៀបបន់ចង្ហាន់ប្រគេនលោកប៉ុន្តែគាត់ចិត្តមិនស្មោះត្រង់លួចអាចចង្ហាន់លោកនឹងហូបខ្លួនឯងចែកឲ្យកូនហូបឥឡូវកម្មពៀទៅកើតប្រែតហ្នឹងឥឡូវគាត់នឹងរួចពីប្រែតដោយសារមានញាតិធ្វើបន់ឲ្យប៉ុន្តែគ្នាកំពុងតែរញាតិរចុះរឡើងឃើញព្រះអង្គជាញាតិបានគ្នាមកយំហ្នឹងអូអញ្ចឹងតើព្រះអង្គធ្វើបន់ឲ្យទៅគ្នានឹងបានទទួលពំពិសាអាងតែខ្លួនឯងជាស្ដេចចេញរាជបញ្ជាឲ្យគេធ្វើក្រឹកក្រែងក្រឹកក្រាក់ពេញទៅហឹងជុំវិញវាំងហើយបនចប់បនអស់លុយមកសន្ធឹកយប់ឡើងប្រែតនៅយំទៀតដដែលបលឹមឡើងទៅសួរព្រះទៀតព្រះអង្គសំឡេងយំនឹងអត់បាត់នៅតែដដែលព្រះអង្គថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារសូមឲ្យព្រះអង្គធ្វើបនឲ្យផងគ្នានឹងបានទៅកើតជាមនុស្សទេវតាវិញហើយថាធ្វើហើយបនធ្វើមកកណោមិនយកមិនទទួលយកទៅ
bán bà ông xâm đành tham hà rít thưa mến bần bồn nâng mình mến chỉ bồn tẹt khi nàn nụ bà tiên thế prát mình ai ta tùl bàn thế bồn nụ ngắn mọt ta nẹ nơi ruột thế nẹ slap ọt bàn ta tùl sao mau pi hà rít thưa ọt trâu bồn tẹt khi nàn nụ bà tiên chẳng tẹt khi nàn nụ bà tiên nâng mình đây tham mạch nhung cả nhau sở hữu tạo nẹ slap dương thọp tập nhau sở hữu ở khía tam vinh tam y money true money lộp money tam thân kia acili đam money gram western union cái nhau miền ông bay tìm mỗi cái đã lôi châu thân kia thì pi cái prap lấy câu từ nẹ từ tuôn thì bay nẹ từ tuôn mà đọ bữa ọt ông bay nâng có đọ ọt bàn đây ri ai nhau từ nẹ slap chỉ tẹt khả năng đầu tiên miền ông bay đây khía bánประពុតសំដែងប្រាប់ពោជនីយសម្បទាយៈដល់ព្រមដល់បកុលគោបូជាជូនផ្ទាល់ទៅអ្នកមានសិលកុំចេះតែយកទៅដាក់ចោលលើតុអីលើកជូនគាត់ផងអ្នកមានសិល5សិល8សង្ឃាមេសុបតតិតាប្រគេនដល់ប្រសងមហាត់មួយចំអាមពីមុខលោកឲ្យលោកកាន់ទទួលផ្ទាល់ដៃដូចដាក់លុយចូលធនាគារដែរនឹងអង្គមួយគេផ្ទាល់ទី2ទាយិកាណាំងឧទ្ទិសេអ្នកទាយុអ្នកឧទ្ទិសខ្មោចដែលស្លាប់ទៅមានរាប់លានខ្មោចតើយើងធ្វើឲ្យខ្មោចណាខ្មោចដូនតាយើងហៅឲ្យចំឈ្មោះមកស្រឡាច់ឲ្យចំឈ្មោះអានឹងđểឲ្យលេខកូដទៅគាត់មានអភ័យឯកសិទ្ធគាត់មានសិទ្ធមកទទួលអានឹងđểឲ្យលេខកូដបានគេថាពេទ្យគេថាទាយិកាហ្នឹងឧទ្ទិសសេនអ្នកមិនមែនអាចារ្យនេះឧទ្ទិសមិនមែនប្រសងនេះឧទ្ទិសទេគឺម្ចាស់ទានអ្នកឧទ្ទិសហើយបានអង្គទី3ពេតាណាំងអនុមោទនេអ្នកស្លាប់ទៅនោះគូគាត់មកត្រេកអរទទួលអានឹងបានហើយចុះបើអ្នកស្លាប់ទៅនោះកំណើតគាត់អត់ដឹងបានអាចារ្យគាត់សោតយ៉ាងកញ្ញអ៊ីមនីយាទេវតាទេវាគាត់ថ្វាយនិមិត្តយងផ្ដាំផ្ញើតាមទេវតានាំតំណែងទៅប្រាប់ទេវតាទៅប្រាប់នឹងគាត់មកទទួលបានដូចគ្នាអញ្ចឹងអង្គ3ហ្នឹងពំពិសាត្រឡប់មកវិញធ្វើបន់ហ្មងក្រឹកក្រែងលើកនេះចូលប្រគេនខ្លួនឯងចូលទៅខ្លួនឯងបានញាតទាំងនោះទទួលបានព្រះអង្គក៏ផត់តានមោទនីតរោគាត់ទៅសោតដែលលោកយកមកសោតតាមកម្មវិធីបន់យើងទល់សពថ្ងៃហ្នឹងបានប្រែកទទួលបានអ្នកខ្លះទៅកើតជាមនុស្សទៅកើតជាទេវតាឡើងព្រួងព្រាតតែខ្ញុំមើលឃើញដែរអ្នកខ្លះរួចពីកំណើតប្រែតអ្នកខ្លះបានចំណីអាហារទឹកបរិភោគអញ្ចឹងយើងគិតពីដំបងខុសពីណាខុសមកពីប្រសងណាប្រសងសិទ្ធិព្រះរហន្តសម័យព្រះខុសមកពីអាចារ្យបើមានអាចារ្យមែនក៏អាចារ្យសម័យព្រះដែរខុសមកពីម្ចាស់ទានអត់បានទៅចឹងតេខេណានុបទានបេះដូងសំខាន់បុណ្យសំខាន់បេះដូងនៅកន្លែងឧទ្ទិសនឹងឯងប្រហែលជា5នាទី10នាទីទេបេះដូងបុណ្យកុំឲ្យរំលងណាញោមណាមានកុនមានលខោនមានលបែងមានលបាំប្រមាណយប់ប្រមាណថ្ងៃវាគ្រាន់តែបរិវារបុណ្យទេប៉ុន្តែអាន័យសំខាន់បំផុតអាកន្លែងវេដោទិសនោះប្រហែលជា5នាទីឬ10នាទីកុំឲ្យខានអញ្ចឹងបានអាចារ្យគាត់តែងតែប្រកាសហៅហៅឲ្យទៅវគ្គឧទ្ទិសវគ្គប្រគេនហ្នឹងប៉ុន្តែកូនចៅខ្លះហៅភ្លាមមកភ្លាមកូនចៅខ្លះហៅបងបាត់ប្អូនហៅកូនបាត់ម៉ែហៅឲ្យហោហែមកស្ដីឲ្យអាចារ្យហ្មងយីហៅអាចារ្យនេះហៅមកធ្វើជំនួសមុខជំនួសមាត់ខ្ញុំឲ្យធូរទៅខ្ញុំមិនជាប់ភ្ញៀវអ្នកមុខអ្នកការគិតតែហៅបាទលោកបាទអញ្ជើញបាទងាកមកដេគុណអើយមើលទៅមិនសូវខ្មេះប្រមាណទេដេគុណគេមិនសូវខ្វល់ខ្វាយប្រមាណទេកណាឡើងមកសូត្រធម៌តាំងពីម៉ោង4ទល់ស្មើនេះតែទឹកក្រូចមកកំប៉ុងគេមិនឲ្យផងយប់មិញគ្នាគេកោះលឺថា100កេះលឺថាភីឯងមកទឹកក្រូចមកកំប៉ុងគេមិនឲ្យផងទីគុណមានទឹកក្រូចទេសុំមកកំប៉ុងអាត្មាអត់ដែរហ្នឹងបើគេមកអង្គុយមកព្រឹកមិនទាន់បើគេណៃដូចគ្នាហ្នឹងបើចឹងអត់ចឹងទីគុណអើយមើលទៅសូត្រអដិចាមួយម៉ាត់ទីឆាន់ណាអាំងទៅវត្តវិញទៅគេមិនសូវអើពើអញ្ចឹងទេគិតភ្ញៀវគេធំជាងអញ្ចឹងបើចង់ទៅដល់តែហៅមកមិនមកអាចារ្យគាត់ចូលប្រគេនពឹបជំនួសយើងហើយគាត់សូត្រគាត់លួចបនយើងអស់អាចារ្យត្រង់ហ្នឹងមិនចេះលួចទេបើអាចារ្យអាត្មាតែមិនមកលួចយកបនហ្មងគាត់សូត្រប្រគេនតែម្នាក់គាត់សូត្រតែម្នាក់គាត់ទានសិលខ្ញុំធ្វើឲ្យព្រះគុណឲ្យខ្ញុំសច្ចាឧទ្ទិសផលនេះណាជូនមេត្តាបិតាខ្ញុំមិនមេត្តាបិតាណាឯងទេគាត់សូត្រឧទ្ទិសជូនមេត្តាបិតាគាត់បើអញ្ចឹងបើយើងមិនមកអាចារ្យទិសជូនម៉ែឪគាត់អស់យើងអ្នកចំណាយលុយណាញោមណាអញ្ចឹងបានថាអាចារ្យគេប្រែថាគ្រូទេគ្រូហ្នឹងមកបង្រៀនយើងអញ្ចឹងហើយអាចារ្យបង្រៀនថាសូត្រមេដាបៃតាខ្ញុំយើងខ្ញុំជាមួយគាត់ដែរទៅទាំងអស់គ្នាញោមមកគេថាដើម្បីឧទ្ទិសទៅដល់អ្នកស្លាប់គឺគេត្រូវធ្វើឲ្យទឹកហូរពីខ្ពស់ទៅទាបបានគេឲ្យអ្នកម្ចាស់ទានចូលមកនៃដបងគេឲ្យសមាទានសិលបានរៀបវេគេឲ្យសមាទានសិលហើយញោមចំណាំមើលដែលវាខុសត្រង់ណាពេលអាចារ្យឲ្យសមាទានសិលឃើញតែយាយតាមមកពីជើងពីត្បូងអ្នកសមាទានសិលកូនចៅអត់មកសមាទានសិលផងហើយបើមិនជាមកអង្គុយធ្វើតែថ្មឹងលោកសូត្រអីសូត្រទៅអត់ថាតាមលោកផងនឹងហើយដែលខុសអត់មានន័យទី2គេឲ្យវេដល់តែឃើញអាចារ្យថាមួយម៉ាត់ហ្នឹងគឺបង្រៀនឲ្យកូនចៅថាតាមព្រោះកូនមិនចេះឧទ្ទិសស្រាប់តែមើលមុខមើលមាត់ឃើញតែយាយតាមមកពីឆ្ងាយអ្នកថាតាមកូនចៅគ្មានថាតាមផងនឹងហើយដែលខុស
chôn cá ban tu được sập mà nè mới ở lại được thọt mục này tôi vinh tôi mau về ấy về tới còn khoa phóng khơi thọt bài một lúc không đi ra cái thọt ăn nhá sạch đẹp tới cái selfie vô ta luôn kê vinh lúc ở đài anh đang ở đây không chẳng hỏi nhiều mới bữa cha ơi sma tiền đấy comment vô bò tha thế anh toàn can sal phong sma tiền từ rất là ba men trong ấy ban sal mà mong được pi mong còn ba chiên ọt so ban sal từ pram này ti còn ba chiên ọt so mà dáng cái trong ở dương pil bậc kiên tên nâng miền sal mà plate nâng ạ sma tiền hỏi sal sạch ở toàn đạch sal na môi nâng cùi mục nâng á hỏi đôi này ở toàn đạch sal nơi tầng pram trôi bậc kiên ban bon pin mày ở dương từ tua bàn phần là bởi dương ọt miền sal thế mày ở ọt trade o thế có thả cồn ọt sal nhắc anh mình trade o ọt ban là tua lê bán là cha cướp vót điệp về cái oi cồn cháu sma tiền sal chẳng dương sma tiền đấy nhom sma tiền hỏi sal sạch trôi bậc kiên bo để sót pin nâng ban bon đòn mày hỏi thằng hà xiên là nghĩ từ chụp liền người na từ rùa giỏi bon nó ọt pan nhà thế chẳng oi từ miền sal pin bậc kiên nâng hãy đó là dương mình treo tư tha ta mà cha pin về anh nâng bàn ơi hãy tật thưa không mình nó được bơm bị xa nó thôi ọt bàn này chẳng bàn rương còi một tiết ọt bị chỉ non bơm bị xa tới ở trên tới lang sâu đấy to bị bơm bị xa đó là to máu pe sầm mai thằng ngày mỗi pe bật lục mới cái bông từng cuối khi mà nuôi chầm lái đào trâu vàng ở trên thằng hàng số thằng này lục này buộc lục tay nà thì nó thật tế nhom mình nè buộc thế nhom chỉ prẹt hả xây cái prẹt đang xây nhom pi môn máu chi mình đâu bây giờ nhom mình chưa sal mình chưa tiến nhom slap máu một cái chỉ prẹt ọt chầm này hà nhom chỉ trâu là sẽ thay miền trọp sầm bát nhom nên lừa côn thằng ó à lừa nhom từ rô côn bây giờ vì mình khơi cái đồ tia cái lên nơi nâng ai riêng bất khăn bát trai bay đọ phía hà sập bầm môi côn nâng vì lụa tia đồ lụa đây từ nơi cái lạnh xe nhom khai dương miền cá đồ tia đồ đây đôi chia đây trai pan cái lụa tới cái tình bồ ray nơi na chẳng á na nhom na ở tới cái sôn môn làng tia bạc cá đồn tao đăng cái mọi từ rồi tia cái bây giờ cái đánh cam thì còn nó đồ tia còn ở sôn môn bạc cá đồn tao đăng từ rồi tập tia cha đó là từ rồi vì mình khơi nhà lấy một bằng hai khơi sẽ đạch khơi nhà mong tư bán sẽ đạch xưa thành chẳng này từ na tiệt nhóm từ tam rô cồn bơ rô trọp sầm bát nhóm nơi cồn từng ó bực nhóm mình từ rô cồn mình đang pưng na thì từ rô cồn khơi có đói mình khơi có đói từ lọp mà với mà prap nhóm trong đăng rương đang nhóm mình sầm nuôi tràn trong xua khó nên dây bắn nắp bắt sao mau bên tắc bằng hai mà plẹt nó nó không bay đọ hà vào mùi lịch viên trôi prey trôi viên đào rô cồn rô mình khơi bay cầm nứt đào rô tam vọt mình khơi bay cầm nứt đào rô tam ruộng bón nào từ cái nắp bên nào thứ bón từ rô mong rô cồn anh đa đo sọc on tạc cả vân tẹn nó cô bị chỉ cứ mà on tạc cả vân tẹn nó cô ngay sắp tới rô khơi cồn nhóm khơi ruộng bón mùi thum hơi miên nhiều màu rô bón nè hơi tiệt thum tiệt ô cồn anh ta cồn anh cái thợ bón ui anh rô cồn dù hay là mà chụp cồn trong ngày cồn thợ bón nhiều kia rô bón nè sờ bài nè hai đồn ta mò chùm cái này rô cồn dương khơi nhá rồi chào dương khơi nhá chăm từ tua bón vì cồn chào ôi nhiều cái màu cực nhiều màu rô ốp bát tè trường ngọt hơi rô ốp bát tè chỉ gan cái hai đào rô cồn dù là mà chụp cồn trong ngày cồn thợ bón tiệt bất chi hên cha bạn là chụp bón cà nát không ai bốc coi zoom ta đài hả hay mấy ban zoom cồn cái đầu sasna bát hơi cồn cái chưa là thị đồ tây hơi cồn cái miền tổ sơn nặng đồ tây hơi cho cái thợ bón nó cái chụp liếng ngàn mót tật kia kê tê miền bàn trôi về đào từ xây tê bón nâng ngàn tầm mót nè nơi ruột tật kia là cái tật kia oi không ai bốc không ai mà đái màu vinh buộc tật tê ở bàn ấy mà mát so đào dùng và đào riêng rộp ảnh nhỏi anh rồi rộp sầm bát tăng bị sọ không ai rồi sọ đi thăm tục ỏi vía đó là ti bằng phốt anh mà rồi vì mà mắt với màu anh phong từ vinh buộc tật tê cầm sọt đó nhôm đó vậy chẳng ban nó khơi ta bị sọc khá còn sốt là bạc prẹt khẹp chùm bắn nhóm đáy lư đấy ớt mày luôn nữ prang pruh con đòi sôn chỉ vật bát song kha mà đang chỉ cao nơi tì na chỉ mà nô tê đa của chỉ prẹt bà cao chỉ mà nô tê đa và sao thay thla pruh skol hạt này khai na từ cao chỉ prẹt bạ puh cả hạt ọt ha ta nông ca nơi ruh prang li rê tu xanh đang bay con sal mình phơi tiền mình phơi xẻ và slap tới từ cao prẹt mà rô con không cầm nạp nông ná đó là màu rô con rô vì mình khơi rồi mình khơi dùng bọc luôn các bài vì hi clear cả đá còn tha khơiแต่nhiệt kê nè đợt tây cái bàn lộc lây mà hộp hà ở cho việc bạt côn trai khi nhom cả na từ cái na mấy cô mình khơi mọc bằng school anh kê rồi mình khơi bởi lục ta pích sọc kha tha côn nó lại từ bằng download la chê kê pi pin pleu nó khi mình khol mọc bằng school rồi mai thì dùng mà bal kiêng mai từ lọc từ vinh từng pua từ tê nhiều mấy khơi đá chẳng bàn ta mình nó đã nó khơi chỉ từ tới bắt đâm tha rô cồn khơi còn đây mình khơi cái đó oi mà prap quạt tiết có từ prap
ដល់ប្រាប់ទៅបានអាចិត្តត្រូវសង្វេគដឹកថាមានឪពុកម្ដាយខ្លះកូនចៅមិនគិតគូរអញ្ចឹងមែនអញ្ចឹងហើយស្ដេចនឹងបង្កើតកម្មវិធីបុណ្យមួយឧទ្ទិសដល់ប្រេតអនាថាឧទ្ទិសដល់អតីតយុទ្ធជនយុទ្ធនារីនាយទាហានពលទាហានដែលបានបូជាពលីជីវិតចំពោះជាតិសាសនាសូមឲ្យមកទទួលកុសលផលបុណ្យទាំងអស់គ្នាក៏កើតជាប្រវត្តិបុណ្យនឹងស្ដេចធ្វើដោយខែភ្ជុំបិណ្ឌមកនឹងឧទ្ទិសឲ្យញាតិអញ្ចឹងដែរណាញោមឧទ្ទិសឲ្យពលទាហាននាយទាហានប្រែតមិញហ្នឹងរួចពីកំណើតប្រែតញោមដោយសារបុណ្យអ្នកដតីគេជួយក៏ទៅកើតជាមនុស្សទេវតាឲ្យព្រងព្រាតទៅអានឹងដោយសារណាដោយសារអ្នកដតីគេជួយទេឲ្យចុះកូននងហើយព្រះធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងធ្វើបន់អស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចមេដាបៃតាអត់ទទួលបានអីមួយម៉ាត់មកពីអីមកពីធ្វើខុសមកពីមិនត្រូវមកពីមិនស្ដាប់លោកទេនឹងហើយបានជាយើងមានបុណ្យតិចក្តីច្រើនក្តីខ្លីក្តីវែងក្តីតែងតែមានប្រសង់ទេសនាអាចារ្យមកបញ្យលធម៌ដើម្បីកុំឲ្យចំណាយលុយឲ្យវាខុសណាញោមណាអញ្ចឹងបានមានលោកទេសនឹងបញ្យលចង់បានជាគេនាំគ្នាធ្វើតក្កិណានុបទានឲ្យត្រឹមត្រូវមានអាចារ្យវេដារហូតសពថ្ងៃហ្នឹងណោះអូមុននឹងបញ្ចប់ងាកមកខាងឆ្វេងងាកមកខាងស្ដាំស្រាប់តែឃើញមានព្រៃមួយព្រៃធំមានតបមកកងពលមានទាហានមកកងពលនឹងស្ដេចមួយអង្គនាំមកពិនិត្យមើលទៅគឺប្របាទបង្កលិកៈលើកតបមកពីច្បាំងមានទាហានមកកងពលកំពុងនឹងវែងផ្លូវនៅក្នុងព្រៃស្រាប់តែស្ដេចនិយាយជាមួយអាមាត្យនិយាយមួយស្ដេចព្រះអង្គផ្លូវនេះយើងមិនដែលស្គាល់ទេមុខទៅវែងឯព្រះអង្គវែងផ្លូវធំណាស់ហើយមានខ្យល់មកត្រជាក់ទៀតព្រះអង្គដើរបន្តិចសិនទៅយីអាមាត្យដើមឈើធំណាស់វើយទៅចូលជ្រកដើមឈើនេះព្រះអង្គខ្យល់ត្រជាក់ស្រួលណាស់ស្រេចទឹកព្រះអង្គហេស្រេចទឹកបើមានទឹកហូបល្អវ៉ៃអាមាត្យណាគេដាក់កមទឹកច្រើនណាស់នាំគ្នាពិនិត្យមើលឆាំកើតព្រះអង្គហូបកើតនាំគ្នាហូបឆ្អែតមកសន្ធុដូចមានអារម្មណ៍ឃ្លានបាយព្រះអង្គបើមានបាយហូបអីល្អងាកមើលខាងនេះយីអាម៉ាត់ណាដាក់បាយច្រើនម្លេះមានបាយមកច្រើនណាស់បាយពិនិត្យមើលទៅហូបកើតនាំគ្នាហូបឆ្អែតស្ដេចនឹងឆ្ងល់ថារបស់ណាគេណោះតិចទីផ្ដាឲ្យយើងទៅលើកដៃសាពះអស់លោកឲ្យណាគេម្ចាស់ទឹកម្ចាស់បាយបង្ហាញខ្លួនមកខ្ញុំសុំឃើញមុខផងស្រាប់តែមេឃស្រឡះសោះនឹងចេញជាផ្សែងមកដុំពូតចេញជាមនុស្សមកហ្មងអញញឹមប្រប្រៃថាខ្ញុំជាម្ចាស់ស្ដេចសួរថាណាឯងស្អីគេណាឯងជាស្អីហ្នឹងណាគេហ្នឹងខ្ញុំពីមុនជាប្រជាជននៅស្រុកហ្នឹងខ្ញុំជាប្រជាជននៅស្រុកហ្នឹងខ្ញុំស្លាប់មកខ្ញុំកើតជាប្រែតអស់កាលយូរខ្ញុំអត់ចំណីអាហារលំបាកវេទនាខ្ញុំមានកូនស្រីមួយឈ្មោះនាងឧត្តរានាងនោះទៅដើរជាមួយយាយជាមួយតាចូលទៅស្ដាប់ធម៌ទេសនាចូលទៅតាមរោងបុណ្យស្រាប់តែនាងយល់ពីពិធីធ្វើបុណ្យនាងទៅរាប់បាតប្រសងឧទ្ទិសមកខ្ញុំនមស្ការសមាទានសិលជាមួយគេឧទ្ទិសមកខ្ញុំនាងទៅបង្រើក្នុងបុណ្យគេជូនចានឆ្នាំងឧទ្ទិសមកខ្ញុំស្រាប់តែនាងរលុយកាក់បានធ្វើបុណ្យឧទ្ទិសមកឲ្យខ្ញុំនឹងដូនតាទាំងអស់ខ្ញុំកំពុងតែកើតជាប្រែតអត់ចំណីអាហារខ្ញុំទទួលបានផលពីនាងមកបានជារបស់ទឹកហើយរបស់ទឹកនឹងខ្ញុំចង់បានអីបាននឹងខ្ញុំកំពុងនិមិត្តលេងខ្ញុំនិមិត្តឲ្យចេញជាសម្លកកោចេញជាសម្លមជូរអ្វីដែលខ្ញុំចង់បានដូចចិត្តខ្ញុំក៏ហោះលេងខ្ញុំហោះពីដើមឈើនេះទៅដើមឈើនោះហោះពីដើមឈើនោះមកដើមឈើនេះខ្ញុំហោះពីកពូលភ្នំទៅមាត់សមុទ្រខ្ញុំហោះពីមាត់សមុទ្រមកដើមឈើស្រាប់តែឃើញលោកកំពុងដើរមកខ្ញុំសាកនិមិត្តឲ្យចេញជាផ្លូវលោកឡើងលើផ្លូវខ្ញុំបាត់ខ្ញុំនិមិត្តឲ្យចេញដើមឈើធំមួយលោកចូលជ្រកដើមឈើខ្ញុំឬលោកថាចង់បានទឹកខ្ញុំសាកនិមិត្តឲ្យចេញជាទឹកទៅមើលចេញជាទឹកទៀតលោកហូបទឹកខ្ញុំឆ្អែតឬថាលោកចង់ហូបបាយខ្ញុំសាកនិមិត្តមើលបុណ្យដែលកូនធ្វើមកឲ្យខ្ញុំសុំឲ្យបានបាយទឹកមកដល់អ្នកទាំងអស់គ្នាស្រាប់តែចេញបាយមែនលោកហូបបាយខ្ញុំឆ្អែតអស់ហើយឥឡូវចង់ឃើញមុខខ្ញុំនិមិត្តឲ្យឃើញទៀតមិនមានអីត្រូវសួរទៀតអត់ស្ដេចព្រឺខ្លួនខ្ញាក់យេហ៊ីអស់ចាម្លេះឮតែគេថាឥឡូវឃើញផ្ទាល់ហ្មងថ្វាយអង្គមទេវតាហ្នឹងខ្ញុំខ្លាយខ្លួនជាទេវតាខ្ញុំត្រូវលាលោកទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌តែថាឈប់សិនសូមឲ្យទាហានទាំងអស់សមាទានសិល5សិនរឿងនេះយើងតាំងពីកើតមកមិនដែលជួបទេឥឡូវជួបផ្ទាល់ហើយសូមកាន់សិលទាំងអស់គ្នាពីថ្ងៃហ្នឹងទៅថ្វាយអង្គមហើយត្រឡប់ទៅវាំងវិញទេវតាក៏ទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌ស្ដេចមកដល់វាំងប្រកាសហ្មងបងប្អូនប្រជាជនអ្នកណាមានឪពុកម្ដាយស្លាប់ទៅណាធ្វើបន់ឲ្យទៅឧទ្ទិសទៅបានផលពិតប្រកបមែនណាខ្ញុំជួបផ្ទាល់ហើយបានបាយមួយឆ្អែតទៀតដល់បើមិនជឿសួរទាហានមកកងពលរឿងក្នុងកាពីបៃដកយើងសម័យព្រះញោមឲ្យមនុស្សផ្អើលភ្លុកទឹកភ្លុកដីធ្វើអតកិណានុបទានឧទ្ទិសទៅឲ្យម៉ែឪតាមប្រវត្តិរឿងរ៉ាវដែលសម្ដែងមកទាំងនេះទល់សពថ្ងៃហ្នឹងអញ្ចឹងយើងក៏យកគំរូតាមនឹងដែរសូមឲ្យពលឹងមេត្តាបៃតាដូនតាម៉ាកងរបស់យើងទាំងអស់គ្នាទទួលបានផលពីកូនចៅទាំងញាតិរបស់ម្ចាស់បុណ្យក្តីទាំងញាតិរបស់ភ្ញៀវកិត្តិយសក្តីសូមឲ្យទទួលទាំងអស់គ្នាសូមទេវតាអនុមោទនាបុណ្យផងចាំនាំដំណឹងនេះទៅប្រាប់ដល់បុព្វការីជនទាំងនោះផងសូមទេវតាជួយថែរក្សាកូនល្អ
ល្អទាំងអស់គ្នាដែលមានសទ្ធាធ្វើបន់ជូនឪពុកម្ដាយនេះឲ្យកូនរកទទួលទានមានបានកើតកាលវិលគុំតិចតិជុំកាន់កិច្ចការងារអ្វីឲ្យសម្រេចជោគជ័យគ្រប់ភារកិច្ចឯអ្នកមកចូលរួមក្នុងកម្មវិធីបន់ទាំងអ្នកស្មូតអ្នកសូត្រធម៌អាចារ្យរៀបចំទានធូបបាយសីបរិយមលូស្លាអាសនៈថ្វាយព្រះសង្ឃព្រះអង្គក្នុងកម្មវិធីបន់តន្ត្រីពិនពិតនិតកងស្គរអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកដង្ហាលអ្នកបើកធុងបាសចុងភៅចិត្តបន្លែផ្លែឈើអ្នកដាំអ្នកធ្លន់អ្នកស្លុកអ្នករត់តុកបំរើភ្ញៀវអ្នកតប់អ្នកតែងលីសែងលើកទុកលើកដាក់អ្នកជួយទិញរបស់របរជួយរៀបចំអ្នកខ្លះជួយទទួលបច្ច័យអ្នកខ្លះចូលចាប់មគ្គផលទៅវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីអ្នកខ្លះផ្ញើលុយផ្ញើកាក់មកចូលចាប់មគ្គផលក្តីអ្នកខ្លះមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងសន្តិសុខសណ្ដាប់ធ្នាប់អ្នកជួយខលខ្វាយទាំងអស់សូមឲ្យបានសុខឲ្យបានចម្រើនរកទទួលទានមានបានកើតការវាគុំតិចតិជុំកុំឲ្យមានជំងឺកុំឲ្យមានឈឺអាពាធបៀតបៀនរកទទួលទានចេះតែមានចេះតែបានសម្រេចជោគជ័យដោយសេចក្តីប្រាថ្នាមានកូនក៏កូនល្អប្រកបដោយកលងធម៌មានចៅក៏ចៅល្អមានកូនប្រសាចៅប្រសាសុទ្ធអាល្អល្អមកនៅជាមួយហើយញោមញាតមានបំណងប៉ុនប៉ងអធិដ្ឋានស្មានក្នុងចិត្តគិតប្រាថ្នាយ៉ាងណាធ្វើមាត់អេចអូចដែលអាត្មាស្ដាប់មិនឮទេនោះសូមឲ្យសេចក្តីប្រាថ្នារៀងខ្លួនបានសម្រេចដោយគោលបំណងការសម្ដែងសន្មតចប់តែប៉ុណ្ណេះឯងអីវ៉ាំង